ណាហ៊ានលូអោអោតែជួបរោចំចិត្តតាំងតែអបេមកសុខញោមយ៉ាងងាត់ទៅស្ដាយក្រោយអូនយុំព្រឹកមិនបានហើយចាំនិយាយថាញោមនិយាយខ្លាំងមកប៉ះស្ពតវាទៀតតាតាដៃស្មោះម៉ែអើយអាបាននិយាយបដៅថ្ងៃស្ពតគេបដៅខ្ញុំនិយាយម៉ែអញ្ចឹងវាមិនដាក់គេធ្វើចឹងចាំចូលមួយពីរអ្នកចាំគេខាចែគាត់គាត់ផ្សាយខាងគាត់តារាហ្មង10ឆ្នាំហើយអត់ទេយ៉ាងដល់ទេបើតាខ្ញុំបដាស្គាល់ស្គាល់ទេណាស្គាល់ទេណាខ្ញុំស្គាល់ពេលកូនចៃខ្ញុំពីកំណត់បន្តមានខ្ញុំស្គាល់ពេលជុំខុសអាស៊ីឈុតទេណាហៅនោះយ៉ាំឡំឡំតិចណាបងអូនឡំឡំមកសំខាន់ដល់ស្វាយនេះ5 4 3 4 5 6 7 8 9 10 11 12 13 14 15 16 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 អញ្ចឹងសម្រាប់បងប្អូនដែលចង់បានរាងស្អាតរាងស្លីមកំភ្លេចជាមួយនឹង XS ណាអរគុណសម្រាប់វីដេអូនេះដែរឧបត្ថម្ភធម្មដោយឈុតលេចូចបាសម្រាប់លេចូចបានេះដែរជួយស្បែកសភ្លឺថ្លាម៉ត់រលោងចេញពីខាងក្នុងសម្រាប់បងប្អូនដែលចង់បានអាចឆាតចូលពេកបានណាអរគុណច្រើន